បាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានលើ Channel ធនៈ Official ទាំងអស់គ្នាផងដែរបាទថ្ងៃនេះមានព័ត៌មានថ្មីទៀតហើយដែលក្រុមចំណងជើងថាក្តៅក្តៅករណីបាក់ស្រុតសាលាឆាន់ក្នុងវត្តប្រាសាទគោកចកនៅខេត្តសៀមរាបបណ្ដាលឲ្យមនុស្សចំនួន10នាក់ត្រូវបានជួយសង្គ្រោះក្នុងចំណោមមនុស្សជាង20នាក់ដែលបានគៀបជាប់ខាងក្រោមបានមកស្ដាប់ព័ត៌មានសូមពុកម៉ែបងប្អូនចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីសៀមរាបនៅវេលាម៉ោង 4:30 នាទីរសៀលនៅថ្ងៃទី2ខែធ្នូឆ្នាំ2019នេះបានឲ្យដឹងថាសាលាឆាន់ក្នុងវត្តប្រសាទគោកចកស្ថិតនៅក្នុងសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបដែលបានដាក់អសន្ទុះដែលបានបាក់រលំទាំងប្លង់សេនេះមានកម្ពស់8ម៉ែត្រដែលបណ្ដាលឲ្យមនុស្សចំនួន10នាក់ត្រូវបានជួយសង្គ្រោះក្នុងចំណោមមនុស្ស20នាក់ដែលបានគៀបសង្កត់នៅខាងក្រោមនេះសាលាឆាន់នេះមានទំហំ30ម៉ែត្រគុណនឹង20ម៉ែត្របានសាងសង់ប្រហែលជាង1ឆ្នាំមកហើយបើយោងតាមអ្នកនៅកន្លែងកាត់ហេតុប្រាប់ឲ្យដឹងថានៅវេលាម៉ោងប្រមាណ3រសៀលនៅថ្ងៃទី2ខែធ្នូឆ្នាំ2019នេះមានហេតុការបាក់ស្រុតព្រះវិហារកំពុងសាងសង់នៅក្នុងវត្តប្រាសាទគោកចកស្ថិតនៅក្នុងសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបបណ្ដាលឲ្យសង្កត់មនុស្ស20នាក់ខណៈពេលនេះកងកម្លាំងអាជ្ញាធរនិងសមត្ថកិច្ចកំពុងតែជួយសង្គ្រោះយ៉ាងយកចិត្តទុកដាក់ហើយយកមនុស្សចេញពីគំនរព្រះវិហារបាទសូមអរគុណសូមពុកម៉ែបងប្អូនចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel យើងខ្ញុំបាទសូមអរគុណសូមជម្រាបលា